្មានណាយលើរូបអូនគឺ the best ពីស្អប់ទៅស្រឡាញ់មកបានមួយរៀនឯអូនចេះអូនគឺជាម្នាក់នៅក្នុងចំណោមកម្រពិសេសសុំទេវតាដែលសានិផង God bless ខ្លាំង stress រឿងផ្សេងឃើញស្នាមញញឹមអូន is kill the pain ក្រំបលិចាំងត្រៀងរួមលេងអូននឹងបងដូចជាតួដែលគេយកចេញពីក្នុងរឿងព្រេងអូននឹងបងដូចជាតួអង្គដែលនៅក្នុងរឿងព្រេងរយឆ្នាំយានៃតែចាំទូបីចាស់ទៅវងវែងបងស្នេហ៍លើទេពអសរតាំងពីបងនៅក្មេងធ្លាប់តែបងលើបានក្រងទេពអសរលើដៃឆ្វេងគេថាទេពអសរមានតែក្នុងរឿងព្រេងបងបានស្នេហ៍ក្បែរលឺទាំងសំលេងយូរមកលើរកូនក្មេងមើលដំណើរជីវ៉ាចង់តែថតហើយ replay អូនបងសក់ឡើងបងមើលចង់វែងរឿងពីរនាក់បងនឹងមានមេមនុស្សលោកគ្មានថ្ងៃយល់ទេបងធ្លាប់តែខ្លាចស្នេហាមុនពេលបងជួបមីមេទើបយល់ថាសំលេងស្នេហ៍ពីរួមលែកទេមេចិត្តភ្លឺឲ្យពួកយើងសរសេរចាំរៀងស្នេហ៍បងនឹងមីមេគ្មានណាយលើរូបអូនអង្គគឺ the best ពីស្អប់តែស្រឡាញ់មកបានមករៀនឲ្យអូនចេះអូនគឺជាម្នាក់នៅក្នុងចំណោមកម្រពិសេសសុំទេវតាដែលសានិផង God bless ខ្លាំង stress រឿងផ្សេងឃើញស្នាមញញឹមអូន is kill the painក្រំបលិចាំងត្រៀងរួមលេងអូននឹងបងដូចជាតួដែលគេយកចេញពីក្នុងរឿងព្រេងអូននឹងបងដូចជាតួអង្គដែលនៅក្នុងរឿងព្រេងរយឆ្នាំយានៃតែចាំទូបីចាស់ទៅវងវែងបងស្នេហ៍លើទេពអសរតាំងពីបងនៅក្មេងធ្លាប់តែបងលើបានក្រងទេពអសរលើដៃឆ្វេង